ียงกรี๊ดดังอีกครั้งให้กับคุณบินคุณบินเด็กครับโอเคช็อตที่สองครับ1 2 3แชร์เจอអូនព្រៀបបានកាមតងដែលនោះលើបេះដូងមកគ្រាន់បញ្ហាទាំងតែមានអូនជាស្រ័យចំណងជីវិតស្រស់បំប្រងពេលដែលបានក្បែរនោះឡងពិភពលោកមួយនេះពុកពេញតែដោយពណ៌បៃតងអូនជាមិត្តស្រីដែលអស់ចា baby ក្នុងបេះដូងអូនគឺជាទេពធីតាបងសូមសន្យាថាមិនឲ្យអូនឈឺសាមួយជីវិតនេះបងស្នេហ៍តែរួមជីវ៉ាពេលជាពីគេតែលើសំឡេងអូនមុនគេពេលជាពីគេតែតែមានពាក្យមុននឹងគេមានមេដូចអារម្មណ៍មិនល្អក៏ត្រូវទៅស្រាលខ្លាំងពីសម្ដីរបស់ស្រីដោយសម្ដែងគេបំពេញអូនជាមនុស្សស្រីចេះបែងចែកខ្មៅសោះទីងងពីនៅរស់ហើយអូនទៅរកផ្លូវល្អជីវិតដ៏ហាប្រយងហ៎ได้แล้วได้แล้วได้แล้วเอาพยุงได้พยุงอ๋อคุ้มหัวคุ้มหัวยังไง